សម្រាប់គ្នាយើងណាដែលចង់បានជាមួយនឹង mod animation អាចយក animation នេះយកទៅដាក់លេងបាន mod នេះគ្នាយើងអាចយកទៅលេងបានគឺលយខ្លាំងមែនតើវាអត់ដូចទៅនឹង mod animation ដែលពេញនិយមនោះទេតាមថាអ្នកលេង Minecraft យូរយូរអាចនឹងស្គាល់ animation ហ្នឹងហ្មងតែ animation នេះខ្ញុំឃើញវាប្លែកហើយលយខ្លាំងមែនតើហ្មងណាឃើញវាលយខ្លាំងក៏លើកយកមកនិយាយទៅគ្នាយើងអាចទៅ download បាននៅក្នុង channel Telegram ខ្ញុំតម្លាក់តាំងពេលព្រឹកតែឥឡូវទៅមិនបានធ្វើវីដេអូពេលឥឡូវហ្នឹងទៅនេះគ្នាយើងឃើញវាលយអត់លយអាកវីកវត្តដាវមើលដូចឈួតចឹងបើតណើរបស់គេលយមែនតើតណើតណើលយហ្មងណាហើយបើរត់ក៏លយដែររត់រត់កាន់ដាវកាន់អីលយហ្មងឯ mod animation នេះអ្នកដែលលេង Minecraft យូរយូរអីស្គាល់ហ្មងណា mod animation ហ្នឹងយូរហើយ mod animation ហ្នឹងគ្នាយើងចាំការអាចយកទៅលេងបានលេងនៅក្នុង channel Telegram គ្នាយើងអាចចូលទៅ download បានហ្នឹងហើយ។